ឯដំដួងតារានឹងនាំយកអំណោយមនុស្សធម៌កម្ពុជាកូរ៉េផ្ដល់ជូនពលរដ្ឋក្រីក្រចំនួន500គ្រួសារនៅឃុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧដុង្គមានជ័យធានឹមទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាវត្តមានលោកប្រធានាធិបតីកូរ៉េខាងត្បូងនិងភរិយានៅកម្ពុជាបានរឹតចំណងមិត្តភាពកម្ពុជាកូរ៉េកាន់តែល្អរឹងមាំនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41កន្លងទៅដែលកម្ពុជាជាប្រធានប្រទេសយើងបានទទួលមេដឹកនាំជាច្រើនដែលក្នុងនោះរួមទាំងលោកប្រធានាធិបតីកូរ៉េខាងត្បូងនិងលោកជំទាវភរិយាវត្តមានលោកជំទាវប្រធានាធិបតីនៅកម្ពុជាបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្នាសរសើរថាលោកជំទាវនៅវ័យក្មេងមានសម្រស់ស្អាតទឹកមុខរស់រាយរាក់ទាក់ជាមួយមហាជនដែលគួរឲ្យគោរពស្រឡាញ់និងកោតសរសើរឯកឧត្តមដួងតារាមានជំនឿថាទំនាក់ទំនងរវាងពលរដ្ឋនិងពលរដ្ឋនៃប្រទេសទាំងពីរនឹងធ្វើឲ្យមិត្តភាពនិងកិច្ចសហប្រតិបត្តិការកម្ពុជាកូរ៉េកាន់តែចម្រើនរឹងមាំទៅមុខកម្ពុជាចង់ឃើញភាពសាមញ្ញនិងស្នាមញញឹមប្រកបដោយគុណធម៌របស់លោកជំទាវបន្តកើតមាននៅលើទឹកដីកម្ពុជានៅថ្ងៃអាទិត្យទី27ខែវិច្ឆិកាឆ្នាំ2022បន្ទាប់ពីឯកឧត្តមដួងតារាវិលត្រឡប់ពីសហរដ្ឋអាមេរិកមកកម្ពុជាវិញឯកឧត្តមនឹងយកអំណោយមនុស្សធម៌អំពើល្អនិងក្តីស្រឡាញ់កម្ពុជាកូរ៉េទៅផ្តល់ជូនពលរដ្ឋក្រីក្រចំនួន500គ្រួសារនៅភូមិដីថ្មីឃុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧដុង្គមានជ័យដែលមានលោកលឹមភាជាជនពិការដៃម្ខាងជាអ្នកមើលថែសពថ្ងៃអរគុណលោកជំទាវយ៉ាងជ្រាលជ្រៅដែលបានជួយឧបត្ថម្ភស្បៀងជូនដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងខ្វះខាតទោះបីនៅទីណាក៏កំពុងធ្វើអ្វីមានតួនាទីអ្វីគឺយើងចូលរួមកសាងអំពើល្អដោយចិត្តជ្រះថ្លាទាំងអស់គ្នាដោយគ្មានការរើសអើង